រឿងពោធិសត្វតទៀតញាតិញោមដឹងថាតើតិចនៅខែណាដែរដឹងដែរណាហើយមេខែក្តាប់រឿងនេះគេនិយាយអំពីរឿងតិចនិងក្តៅនឹងឯងមានរឿងដំណាលក្នុងការនោះព្រះអង្គគង់នៅក្នុងវត្តចេតពុនអង្គទ្រង់ប្រពៃចំពោះបព្វជិតបួសចាស់ចាស់ពីរអង្គព្រះអង្គក៏សម្ដែងពធកាលេវីយតិវីជនហេដោយក្នុងការនោះមានបព្វជិតពីរអង្គនៅក្នុងព្រៃមកកលែងនៅក្នុងដែនកោសលជនបទពីខោមអង្គលោកពន្យាថាកាលថេណាកាលថេកាលថេតែថាម៉េចដែរព្រះអង្គខ្មៅអានឹងហើយហើយបើមួយទៀតពន្យាថាជនហតថេព្រះអង្គសអានឹងកាលថេជនហថេនេះនេះខាងល្អខាងភ្លឺខាងសអញ្ចឹងណាខ្មៅសអណាថ្ងៃមួយហ្នឹងជនហថេលោកសួរសួរកាលថេហាផន្តេកាកាលសៃតាំងនិមកាស្មង្កលេហោតេថាបើពលម្ចាស់កាលៈដល់ចម្រើនធម្មតារងានៅខែណានៅរដូវណានៅពេលណាសួរអញ្ចឹងណាកាលៈទេឆ្លើយថារងាវានៅខែរណូចត្រូវអត់យានណារងានៅខែរណូចដល់ថ្ងៃក្រោយមកកាលៈទេសួរជនហៈទេវិញថាបបិទ្ធលោកជនហៈធម្មតារងានៅក្នុងពេលណាបានជនហៈឆ្លើយថារងាមានក្នុងខាងខ្នើតមួយថាខ្នើតមួយថារណូចហើយយត់យោមថាខាងណាខាងខ្នើតមានខាងរណូចទេអញ្ចឹងទៅពីរអង្គនឹងមិនអាចដោះស្រាយបានមិនអាចកាត់សេចក្តីសង្ស័យរបស់ខ្លួនបានហ្នឹងក៏នាំគ្នាទៅចូលទៅកាន់សំណាក់ព្រះអង្គក៏ថ្វាយគំក្រាបទូលសួរព្រះអង្គបើប៉ិតព្រះអង្គដល់ចម្រើនតែរងារមែងមានក្នុងពេលណាបានព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយសូម្បីក្នុងការមុនតថាគតក៏ធ្លាប់ឆ្លើយនៅបញ្ហាទាំងរបស់អ្នកទាំងពីរដែរពីមុនមកក៏ធ្លាប់ឆ្លើយអញ្ចឹងដែរក៏ប៉ុន្តែអ្នកទាំងឡាយហ្នឹងអត់អាចកំណត់ដឹងបានដោយសារតែអាស្រ័យនឹងភពដែលកន្លងទៅពីជាតិមុនណាណាជាតិមុនធ្លាប់ឆ្លើយសំណួរហ្នឹងដែរហើយដល់តែមួយជាតិហ្នឹងពីរអស់ហ្នឹងសួរអញ្ចឹងទៀតពីមុនសួរគ្នាអញ្ចឹងដែរខែណាខែតិចមួយថាខ្នើតមួយថារណូចហើយតែព្រះអង្គឆ្លើយហើយនៅតែមិនចាំទៀតដល់កន្លងជាតិមកចាំទៀតអត់អត់ចាំអញ្ចឹងបដិស័យធ្លាប់សួរគ្នាទៅនឹងសួរទៀតហ្នឹង
ញាតិញោមយល់តែដែលស្ដាប់ចឹងតែយល់តែដែលថាអ្នកខ្លះជឿចិត្តឌឺឲ្យយើងនោះវាច្រើនជាតិឯណាពាក្យចឹងចឹងពាក្យថាឲ្យពាក្យចំអន់គ្នាឬក៏ការសាក់សួរគ្នាអីចឹងធ្លាប់ធ្លាប់ច្រើនជាតិណាតែចឹងទៅយើងវាអត់ចាំហើយដូចថាមកស្ដាប់លោកទេសអីចឹងទៅមិនមែនតែជាតិនឹងទេញាតិញោមគិតតិចមកតែជឿថាជាតិមុនធ្លាប់ធ្លាប់ស្ដាប់ចឹងអត់ធ្លាប់បើមិនចឹងទេអត់អាចទាញជើងមកកើតទេនាំមកដឹងថាជាតិមុនថ្មជាស្អីញោមជាស្អីអត់ដឹងផងក៏ប៉ុន្តែជឿថាជាតិមុនធ្លាប់ស្ដាប់ថ្មមិនចឹងដែរណាធ្លាប់ចឹងទៅមករៀនមកអីចឹងបដិស័យហ្នឹងវារុញច្រានមកមកចឹងទៀតតើណាបានព្រះអង្គសំដែងរឿងអតីតជាតិព្រះអង្គក៏សំដែងនៅក្នុងជាតិ11ឈ្មោះមេលោតៈជាតកក្នុងអតីតកាលនៃជើងភ្នំមួយមានសត្វ2ជាសម្ដែងនឹងគ្នាគឺសត្វសៃហៈនិងសត្វខ្លាដំបងណាខ្លាធំណាខ្លានិងតោនឹងរាប់អានគ្នាជាមិត្តសម្លាញ់អាស្រ័យនៅក្នុងកុហាមួយក្នុងកាលនោះព្រះពោធិសត្វបួសជាតបោះជាតបោះអិសីនៅនឹងជើងភ្នំនោះដែរថ្ងៃមួយហ្នឹងអ្នកទាំងពីរហ្នឹងស្តោយនឹងខ្លាហ្នឹងក៏ប្រកែកគ្នារឿងរដូវទីជារដូវល្ងាហ្នឹងឯងជួគ្នាខ្លាគេថាខែរនោចបានតិចញាតិយកសាកមើលពេលយប់ឡើងខែណាចេះតិចហើយរីកស្អីគេថាអត់ទេខែខ្មៅបានតិចចឹងទៅចែកគ្នាវាមិនដាច់ចឹងក៏នាំគ្នាទៅសួរព្រះពោធិសត្វទៅអស្ចារ្យណានៅក្នុងព្រៃមានសត្វទៅសួរធម៌ទៀតកាលនោះគេចេះភាសាបាលីណាសត្វទាំងអស់ហ្នឹង70តែចេះភាសាបាលីញាតិពួកសត្វពួកអីក៏ប៉ុន្តែយើងវាអត់ចេះស្ដាប់ដឹងទៅដឹងនិយាយភាសាអីឬតមមអញ្ចឹងទៅដឹងថាអីណាមមបែរតែមិនយល់ដឹងម៉ែម៉ែណាគូហើយគ្នាបានតបោះនឹងឆ្លើយកាលេវិយតិវិជនហេយតិវិយតេមេលុតោវិតជានិហិសៃតានិឧបោធបរមាចិតាតេថាខ្យល់កាលណាខ្យល់បក់ទោះខាងរនួយក្តីខាងខ្មាតក្តីកាលនោះត្រជាក់ទាំងឡាយក៏កើតអំពីខ្យល់អ្នកទាំងពីរមិនចាចាញ់ក្នុងប្រស្នានេះឡើយអត់ប្រកាន់ខ្មាតអត់ប្រកាន់រនួយទេឲ្យតែធ្លាក់ខ្យល់ត្រជាក់មិនយ៉ាងណាតែខ្នើតឯណាលួចយ៉ាងណាមិនថាខ្នើតឬរនើទេឲ្យតែយប់ឡើងធ្លាក់ខ្យល់មកតិចស្រួលទេចាអាហ្នឹងរឿងហ្នឹងក៏ព្រះអង្គយកមកសម្ដែងដែរប្រពន្ធចំពោះភិក្ខុ2អង្គហ្នឹងក៏2អង្គហ្នឹងស្ដាប់ពគាថាហ្នឹងទៅបានសម្រេចសោតតាញាតិញោម
ម៉េចសោតាវានៅឃើញថាបលួងទូសាប់ដូចកូនឲ្យលើអានឹងពីរអង្គហ្នឹងលោកស្ដាប់ចឹងទៅវាទៅជាកើតបញ្ញានៅឃើញល្អក៏ទៅនិស័យនិស័យពីជាតិមុនមកយ៉ាងម៉េចមកអញ្ចឹងទៀតណាញាតិញោមយល់ទេពីមុនមកយ៉ាងម៉េចឥឡូវហ្នឹងអញ្ចឹងទៀតក៏ទៅអ្វីអ្វីទាំងអស់ហ្នឹងវាមានហេតុរបស់វាទើបកើតឡើងមិនមែនអត់ហេតុកើតឡើងទេតើការដែលសួរគ្នាសំណួរដដែលហ្នឹងកើតឯងឯងឬសារធ្លាប់ពីមុនមកធ្លាប់អញ្ចឹងឫស្សីនឹងបន្តមកតាមរយៈអ្វីអ្វីទាំងអស់កើតឡើងអំពីបច្ច័យអញ្ចឹងពិខុពីរអង្គហ្នឹងបានសម្រេចសោតាទៅម្លែងប្រកាន់ខ្លួនឯងទៀតអ្វីអ្វីទាំងអស់វាមិនមែននៅលើយើងទេណារឿងអ្វីអ្វីវាទាំងអស់ដដែលដដែលទេរឿងការមានទ្រព្យមានភរិយាស្វាមីមានបុត្រអីហ្នឹងវាដដែលទេនិស័យធ្លាប់មិនមកអញ្ចឹងដោយព្រះសរីបុត្រអីមើលលោកធ្លាប់បួសដល់ទម្លាប់បួសមក500ជាតិគិតទៅពីបួសអញ្ចឹងទៅហ្នឹងអញ្ចឹងយើងហ្នឹងវាធ្លាប់មកយ៉ាងម៉េចមកអញ្ចឹងហើយកើតនៅដងនេះដងប្រមាណជាតិហើយយើងហ្នឹងវាច្រើនតដែលតដែលហ្នឹងក្នុងលោកនឹងអញ្ចឹងអញ្ចឹងពីរអង្គហ្នឹងបានសម្ដេចសោតាអញ្ចឹងទៅព្រះអង្គក៏សម្ដែងមនីភិក្ខុសំបីក្នុងការមុនតថាគតក៏បានឆ្លើយបញ្ហានេះដល់អ្នកទាំងឡាយហើយឥឡូវហ្នឹងព្រះអង្គសម្ដែងទៀតព្រះបរមសាស្តាការទ្រង់នាំយកនៅធម្មទេសនានេះមកសម្ដែងហើយព្រះអង្គក៏ប្រកាសនៅសច្ចធម៌ណាពីទុក្ខសច្ចសមុទយសច្ចនិរោធសច្ចនិមគ្គសច្ចលោកចាប់សច្ចៈនេះហើយប្រធារៈទាំងពីរក៏តាំងនៅក្នុងសោតាបតិផលព្រះសាស្តាព្រះអង្គក៏ទ្រង់បន្តនៅអនុសន្ធិប្រជុំជាដកថាខ្លាធំក្នុងកាលនោះបានមកជាកាលៈភិក្ខុចំណែកខាងរាជសីក្នុងកាលនោះបានមកជាជនហៈភិក្ខុរីឯតបោះដែលដោះស្រាយប្រស្នាក្នុងកាលនោះគឺតថាគតនេះឯងសូមអនុមោទនា